គួនខ្ចីល្អណាស់ថ្ងៃហ្នឹងកាត់យកទៅស្លសំឡំជូរគ្រឿងសាច់គោហើយដាំខ្លួនឯងចឹងណាស្លឹកលិចបៃតងល្អល្អណាស់ហើយមើលអូនស្លាប់វិញក៏មិនណយដែរស្លឹកប៉ុណ្ណានៃអានោះអូនទឿឈ្មោះទឿតែដាំខ្ពស់នៅលើខ្ពស់ជាងគេនេះទឹកក្រូចបានយកទៅឆាប្រេងខ្យងហើយនឹងចំហុយថៃឲ្យប្តីសានេះដាំរីតកូនបងណាតកូនខ្ចីតបក់យកទៅស្លជូរគ្រឿងហើយថ្ងៃនេះទ្របស្រួយក៏ល្អដែរនៅដើមជីនឹងវងជីថ្ពាល់ថៃជីកាមជីកំទីកូននេះ រួចហើយតកូនពីរត្រេបានចិត្តមកកធុនធំនេះហឹមខ្ចីខ្ចីផងនេះលក់តគ្រឿងឯឆ្ងាញ់ណាស់ឆាមួយគ្រឿងក្នុងក៏ត្រូវឆ្ងាញ់ឥឡូវដល់វគ្គកាត់ម្ទេសដាក់មួយស្ងៀបស្លមួយម្ជូរគ្រឿងកាត់ ឆ្អិនហើយតកូនម៉ាំងសាច់ឯងសាច់នៅខាងក្រោមទុំដាក់វាអាឌីពកោទៀតណា